ប្រិមត្តជាទីមេត្រីពលរដ្ឋខ្មែរផ្ទុបប្រតិកម្មនឹងថៃសាងសង់ចម្លងប្រាសាទអង្គរវត្តប្រជាពលរដ្ឋខ្មែរគ្រប់វិជ្ជាធានរួមមានបណ្ឌិតនិស្សិតបញ្ញវន្តសិស្សសានុស្សសិល្បករសិល្បករនីព្រះសង្ឃនិងមហាជនទូទៅបានផ្ទុបប្រតិកម្មនឹងប្រទេសថៃដែលចម្លងប្រាសាទអង្គរវត្តដែលជាអតៈសញ្ញានរបស់ខ្មែរជាមរតករបស់មនុស្សជាតិនិងជាបេតិកភណ្ឌពិភពលោកសាងសង់ សាងសង់ជឿប្រាសាទចម្លងដែលប្រសិទ្ធនាមថាប្រាសាទសីហនុគរដែលស្ថិតថ្ងៃកំពុងសាងសង់នៅស្រុកណាងរងខេត្តបុរីរាមប្រទេសថៃ អលពេញបណ្ដាញសង្គម Facebook ក្រោយពីប្រជាពលរដ្ឋជាច្រើនបានបញ្ចេញសារប្រតិកម្មខ្លាំងចំពោះករណីដែលប្រទេសថៃបានលួចចម្លងប្រាសាទអង្គវត្តទៅសាងសង់នៅក្នុងប្រទេសរបស់ខ្លួនសិល្បករនិងប្រជាពលរដ្ឋខ្មែរបានបញ្ចេញសារអមដោយរូបភាពធ្វើយុទ្ធនាការតវ៉ាទាមទារឲ្យថៃបញ្ឈប់ការសាងសង់សំណង់ចម្លងប្រាសាទអង្គវត្តរបស់កម្ពុជាជាបន្ទាន់ លោកបិចស the ្រស់ប្រធានគណៈបកយុវជនកម្ពុជានិងជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបលឋានៈស្មើតេសរដ្ឋមន្ត្រីបានលើកឡើងថាថៃលួចមិនបានរបស់ពិតបែរជាចម្លងប្រាសាទអង្គវត្តរបស់ខ្មែរពិតជាគ្មានភាពអៀនខ្មាស់មែនលោកបិចស្រស់បានសរសេរនៅក្នុងទំព័របណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី6ខែកក្កដា2021ថាសៀមមិនចល់មីយាតអាក្រក់ ជួនមិនចូលស្នេនចង់លេម껃ខ្មែរសៀមគួខ្មាស់អស់មនុស្សក្នុងពិភពលោកផងពីព្រោះថាពិភពលោកស្គាល់ច្បាស់ណាស់អំពី껃ឈ្មោះរបស់ប្រទេសខ្មែរដោយសារដូនតាខ្មែរខ្លាំងរហូតវៃសៀមខ្ទេចម្ដងជា២ដងហើយក្នុងប្រវត្តិសាស្ត្រដូច្នេះ សៀមឈុំដេកស្រមៃលួចគេខ្មែរទៀតទៅអ្នកលួចមិនបានទេក្នុងសម័យនេះពីព្រោះខ្មែរមិនតន់អោះអ្នកស្នេហាជាតិនៅឡើយទេកាលពីជាង2000សៀមខ្ទេចស្ថានទូតម្ដងហើយដោយសាររឿងអង្គរវត្តនឹងសូមកុំតាន់ភ្លេចអីណាយើងខ្មែរគឺមិនអនុញ្ញាតឲ្យអ្នកលួចចម្លងទ្រព្យសម្បត្តិដូនតៃយើងនោះឡើយលួចមិនបានរបស់ប៉ិតបាយជាតិទៅចម្លងយក ព្រជាជោគមេនភិបអៀនខ្មាស់មែនលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធដ្ឋបតាយកម្ពុជានឹងជាអ្នកវិភាកនយោបាយសង្គមបានបញ្ជាក់ប្រាប់នគរធំថ្ងៃទី7កក្កដា2021ថាដើម្បីជៀវាងនៅការភាន់ច្រឡំនឹងការប៉ះពាល់ណាមួយដល់គុណដំឡៃនិងនិមិត្តរូបជាតិខ្មែរ គឺមិនអនុញ្ញាតឲ្យមានការធ្វើប្រាសាទចម្លងដោយប្រាសាទអង្គវត្តឡើយបើសិនជាគេធ្វើបន្តកម្ពុជាគួរតែដោះស្រាយតាមវិស័យការទូតនិងផ្លូវច្បាប់តុលាការអន្តរជាតិ